ព្រោះថាជាតិពុលនិងជាតិគីមីអាចបំផ្លាញសុខភាពតាមការស្រាវជ្រាវរបស់ស្ថាប័នសុខភាពអន្តរជាតិបានបង្ហាញថាជាតិពុលនិងជាតិគីមីបង្កគ្រោះថ្នាក់ដល់សុខភាពមនុស្សដូចជាជំងឺមហារីកខួរក្បាលក្រពះពោះវៀនថ្លើមអេកូបៃសឺផលិតឡើងតាមស្តង់ដារបច្ចេកវិទ្យាចុងក្រោយរបស់ប្រទេសជប៉ុនអេកូបៃសឺដកជាតិពុលនិងជាតិគីមី 99.99% ពីបន្លែផ្លែឈើយ៉ាងមានប្រសិទ្ធភាពបំផុតស្រឡាញ់សុខភាពត្រូវប្រើទឹកលាងបន្លែអេកូបៃសឺទិញទឹកលាងបន្លែផ្លែឈើអេកូបៃសឺថ្ងៃនេះតអេកូបៃសឺដកជាតិពុលនិងជាតិគីមី99ព្រោះថាជាតិពុលនិងជាតិគីមីអាចបំផ្លាញសុខភាពទិញទឹកលាងបន្លែផ្លែឈើអេកូបៃសឺថ្ងៃនេះធ្វើឲ្យសុខភាពល្អជារៀងរហូតអេកូបៃសឺទិញទឹកលាងបន្លែផ្លែឈើអេកូបៃសឺថ្ងៃនេះធ្វើឲ្យសុខភាពល្អជារៀងរហូតអេកូបៃសឺទិញទឹកលាងបន្លែផ្លែឈើតឡើយនេះទីព្រោះថាជាតិពុលនិងជាតិគីមីអាចបំផ្លាញសុខភាពតាមការស្រាវជ្រាវរបស់ស្ថាប័នសុខភាពអន្តរជាតិបានបង្ហាញថាជាតិពុលនិងជាតិគីមីបង្កគ្រោះថ្នាក់ដល់សុខភាពមនុស្សដូចជាជំងឺមហារីកខួរក្បាលក្រពះពោះវៀនថ្លើមអេកូបៃសឺផលិតឡើងតាមស្តង់ដារបច្ចេកវិទ្យាចុងក្រោយរបស់ប្រទេសជប៉ុនអេកូបៃសឺដកជាតិពុលនិងជាតិគីមី 99.99% ពីបន្លែផ្លែឈើពីបន្លែផ្លែឈើយ៉ាងមានប្រសិទ្ធភាពបំផុតស្រឡាញ់សុខភាពត្រូវប្រើទឹកលាងបន្លែផ្លែឈើអេកូបៃសឺទិញទឹកលាងបន្លែផ្លែឈើអេកូបៃសឺទិញទឹកលាងបន្លែផ្លែឈើអេកូបៃសឺថ្ងៃនេះធ្វើឲ្យសុខភាពល្អជារៀងរហូតទឹកលាងបន្លែផ្លែឈើអេកូបៃសឺថ្ងៃនេះធ្វើឲ្យសុខភាពល្អជារៀងរហូតស្រឡាញ់សុខភាពត្រូវប្រើទឹកលាងបន្លែផ្លែឈើអេកូបៃសឺតឲ្យ slogan ស្រឡាញ់សុខភាពត្រូវប្រើទឹកលាងបន្លែអេកូបៃសឺទិញទឹកលាងបន្លែផ្លែឈើអេកូបៃសឺថ្ងៃនេះធ្វើឲ្យសុខភាពល្អជារៀងរហូតអេកូបៃសឺអេកូបៃសឺអេកូបៃសឺអេកូ